ចាំមានករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីដែលបានកើតឡើងនៅក្នុងអាខាប្រសិទ្ធនោះគឺកុងតឺន័របានបុកជាមួយនឹងធុនដ្រាទាំងព្រឹកនៅក្នុងខេត្តប្រសិទ្ធនោះប៉ុន្តែចំពោះករណីនេះគឺគ្មានអ្នកស្លាប់នោះទេ ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តម៉ាកធុនដ្រាពណ៌ខ្មៅនិងរថយន្តកុងតឺន័រក្រុមហ៊ុនតិចស្រុនបានកាត់ឡើងកាលពីវេលាម៉ោង10:15ព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2013នៅចំណុចមុខមន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តប្រសិទ្ធនោះចំណោទលោកយាយម៉ៅស្ថិតនៅក្នុងភូមិ3សង្កាត់លេខ1ក្រុងខេត្តប្រសិទ្ធនោះនេះបើតាមគេហទំព័រមួយបានលើកឡើងនៅក្នុងស្រុក តាមនគរបាលចរាចរណ៍ខេត្តប្រសិទ្ធនោះបានឲ្យដឹងថាគ្រោះថ្នាក់ដល់រន្ធត់នេះពុំបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សណាម្នាក់នោះទេហេតុការណ៍នេះគឺបង្កឡើងដោយរថយន្តកង់ទ្នើរម៉ាកនីសានពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 3A 6861ជាការបិទរបស់ក្រុមហ៊ុនតិចស្រុនដែលបើកដោយឈ្មោះញ៉ាំថាភេទប្រុសអាយុ31ឆ្នាំបើកបរនៅក្នុងទិសដៅពីភ្នំពេញចូលក្រុងប្រសិទ្ធនោះបានបុកជាមួយនឹងរថយន
ន ភេទ ប្រុស អាយុ 60 ឆ្នាំ មុខ របរ លក់ ដូរ មាន ទី លំនៅ ផ្ទះ លេខ 9 ផ្លូវ លំ មាត់ ទន្លេ ព្រែក លៀប ខណ្ឌ រិស័យ កា រាជធានី ភ្នំ ពេញ ហើយ បើ យោង ទៅ តាម ប្រភព ព័ត៌មាន ដដែល នោះ គឺ បាន បញ្ជាក់ ថា មូល ហេតុ គ្រោះ ថ្នាក់ ចរាចរណ៍ នេះ បាន បង្ក ឲ្យ ដោយ រថយន្ត កុងតឺន័រ ជាន់ ហ្វ្រាំងគិច រថយន្ត មួយ គ្រឿង ទៀត ម៉ាក ទីកូ ហើយ ក៏ បាន កាច់ ក្បាល កណ្ដាល ថ្នល់ ចូល មក ទ្រូង ផ្លូវ ផ្នែក ខាង ឆ្វេង ដៃ ទើបបណ្ដាល ឲ្យ រថយន្ត ម៉ាក TUDRA ដែល កំពុង តែ បើក ឡើង ចំណោត ជាន់ ហ្វ្រាំង មិន ជាប់ ទើប បុក ជាមួយ នឹង រថយន្ត កុងតឺន័រ តែ ម្ដង ហើយ បើ យោង ទៅ តាម សាក្សី នោះ បាន និយាយ ថា នៅ វេលា កាត់ ហាត់ គេ ឃើញ រថយន្ត កុងតឺន័រ បើក ចុះ ចំណោត ដោយ រេះ ចង្កូត ស្ទើរ ពេញ ផ្លូវ ស្រប ពេល ជាមួយ គ្នា នោះ ក៏ មាន រថយន្ត ធុន តូច មួយ គ្រឿង ទៀត បើក ឡើង ចំណោត បញ្ច្រាស ទៅ គ្នា លុះ មក ដល់ ចំណុច កាត់ ហាត់ មិន ដឹង យ៉ាង ម៉េច រថយន្ត កុងតឺន័រ ដែល មាន ភាព មិន ស្រួល បាន កាច់ ក្បាល បត់ នៅ កណ្ដាល ផ្លូវ ចំណោត និង បាន រេះ ទៅ បោក ជាមួយ នឹង រថយន្ត ដែល កំពុង តែ បើក ឡើង ចំណោត ម៉ាក TUDRA ពណ៌ ខ្មៅ បង្ក ការ កក ស្ទះ យ៉ាង ខ្លាំង តែ ម្ដង